នៅវេលាព្រឹកថ្ងៃទី17ខែមិថុនាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីបើកការដ្ឋានស្ថាបនាស្ពានអាកាសភ្លោះតាមបណ្ដាមហាវិថីសម្តេចតេជោហ៊ុនសែនប្រសពជាមួយនឹងផ្លូវជាតិលេខ2ស្ថិតនៅព្រំប្រទល់រាជធានីភ្នំពេញនិងខេត្តកណ្ដាលស្ពានអាកាសនេះត្រូវបានប្រសិទ្ធនាមថាស្ពានអាកាសសម្តេចធិបតីហ៊ុនម៉ាណែតនៅក្នុងពិធីដ៏មហោឡារឹកនេះសម្តេចធិបតីនាយករដ្ឋមន្ត្រីមានប្រសាសន៍ថាគម្រោងស្ថាបនាស្ពានអាកាសភ្លោះនេះគឺជាគម្រោងថ្មីបន្ថែមមួយទៀតសម្រាប់រាជធានីភ្នំពេញនិងខេត្តកណ្ដាលនិងបានកើតចេញពីអនុសាសន៍ប្រកបដោយអត្ថន័យយ៉ាងជ្រាលជ្រៅរបស់សម្តេចតេជោហ៊ុនសែនគឺយកទីក្រុងចិញ្ចឹមទីក្រុងឬយកស្លឹកត្នោតខ្ចប់ស្ករត្នោតតាមរយៈការប្រើប្រាស់ថវិកាមូលនិធិអភិវឌ្ឍកោះនរាមួយផ្នែកនិងមួយផ្នែកទៀតបានមកពីការបង្វែរកញ្ចប់ថវិកាពីគម្រោងសាងសង់ស្ពានអាកាសគង់សំអុលសម្រាប់យកមកស្ថាបនាស្ពានអាកាសថ្មីនេះដើម្បីរួមចំណែកដោះស្រាយបញ្ហាលំហូរចរាចរណ៍ក្នុងតំបន់ភាគខាងត្បូងនៃរាជធានីភ្នំពេញនិងដើម្បីតភ្ជាប់ទៅនឹងប្រព័ន្ធឡូជីស្ទីកនៃគម្រោងអាកាសយានដ្ឋានដេជោអន្តរជាតិនិងគម្រោងព្រែកជីកហ្វូណនដេជោឲ្យកាន់តែមានភាពប្រទាក់ក្រឡាសម្រាប់ជាឧត្តមប្រយោជន៍ជាតិនិងប្រជាជននៅវេលាព្រឹកថ្ងៃទី18ខែមិថុនាឆ្នាំ2024សម្តេចធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញដឹកនាំគណៈប្រតិភូបំពេញទស្សនកិច្ចផ្លូវការនៅសាធារណរដ្ឋសិង្ហបុរីតបតាមការអញ្ជើញរបស់អាយឧត្តមឡរ៉ែនវងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសិង្ហបុរីក្នុងឱកាសនៃការអញ្ជើញបំពេញទស្សនកិច្ចផ្លូវការរយៈពេល2ថ្ងៃគឺថ្ងៃទី18និងថ្ងៃទី19ខែមិថុនាឆ្នាំ2024សម្តេចធិបតីបានផ្ដល់កិត្តិយសដល់ខ្ពង់ខ្ពស់នៅក្នុងការផ្ដល់ឈ្មោះវ៉ាន់កូអាន់តេហ៊ុនម៉ាណែតឬផ្កាអ orchid េក្នុងឱកាសអញ្ជើញចូលរួមពិធីប្រសិទ្ធនាមផ្កាអ orchid េនៅសួនផ្កាអ orchid េជាតិនៅវេលារសៀលថ្ងៃទី18ខែមិថុនាឆ្នាំ2024សម្តេចធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញជួបសម្ដែងការគួសមនិងពិភាក្សាការងារជាមួយអាយឧត្តមថាម៉ាន់សានមូការណាំប្រធានាធិបតីនៃសាធារណរដ្ឋសិង្ហបុរីក្នុងឱកាសនៃជំនួបនេះអាយឧត្តមប្រធានាធិបតីបានបង្ហាញសោតិធិនិយមថាសក្តានុពលនៃធនធានមនុស្សវ័យក្មេងនិងវឌ្ឍនភាពរីកចម្រើននៃការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនៅកម្ពុជានឹងក្លាយជាកម្លាំងចលករនៃការទាក់ទាញការវិនិយោគនិងការជំរុញការអភិវឌ្ឍលើគ្រប់វិស័យជាពិសេសលើវិស័យធម្មពលឧស្សាហកម្មកមន្តសាលនិងវិស័យសក្តានុពលផ្សេងៗទៀតសម្តេចធិបតីនិងអាយឧត្តមប្រធានាធិបតីបានពិភាក្សាអំពីយន្តការនិងក្របខណ្ឌគោលនយោបាយនានាសម្រាប់កិច្ចការពារដល់បរិស្ថានជាពិសេសការទប់ទល់នឹងការប្រែប្រួលអាកាសធាតុដើម្បីធានាបាននូវភាពធន់របស់សេដ្ឋកិច្ចនៃប្រទេសទាំងពីរដោយផ្ដោតលើការពង្រីកការប្រើប្រាស់ថាមពលកកើតឡើងវិញដែលអាចឈានដល់ការសម្រេចបាននៅបណ្ដាញអគ្គិសនីអាស៊ានសម្តេចធិបតីនិងអាយឧត្តមប្រធានាធិបតីក៏បានឯកភាពគ្នាលើកទឹកចិត្តដល់ក្រសួងស្ថាប័នពាក់ព័ន្ធនៃរដ្ឋាភិបាលទាំងពីរក្នុងការបន្តកិច្ចពិភាក្សាដើម្បីកំណត់ជាក់លាក់លើកិច្ចសហប្រតិបត្តិការលើវិស័យកសិកម្មពាណិជ្ជកម្មវិនិយោគនិងវិស័យផ្សេងៗទៀតផងដែរនៅវេលាល្ងាចថ្ងៃដដែលសម្តេចធិបតីនាយករដ្ឋមន្ត្រីនិងអាយឧត្តមឡរ៉ែនវងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសិង្ហបុរីបានជួបពិភាក្សាការងារទ្វេភាគីជាមួយគ្នានាយករដ្ឋមន្ត្រីទាំងពីរបានឯកភាពក្នុងការបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការរួមជាមួយនឹងការគាំទ្រនិងចែករំលែកនៅបទពិសោធន៍លើវិស័យសំខាន់ៗ
ក្រៅពីនេះសមាភិកីទាំងពីរបានបន្តពិភាក្សាគ្នាលើបញ្ហាក្នុងតំបន់និងអន្តរជាតិមួយចំនួនដើម្បីចូលរួមក្នុងការកសាងសន្តិភាពស្ថិរភាពសាមគ្គីភាពនិងវិបុលភាពនៅក្នុងតំបន់និងពិភពលោកក៏ដូចជាផ្ដល់នូវអត្ថប្រយោជន៍ទៅវិញទៅមករវាងប្រទេសទាំងពីរសមាភិកីទាំងពីរក៏បានឯកភាពក្នុងការបន្តកិច្ចសហប្រតិបត្តិការលើវិស័យធនធានគីនិងហិរញ្ញវត្ថុនិងវិស័យ Digital និងបានអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីប្រកាសដាក់ឲ្យដំណើរការជាផ្លូវការនៅគម្រោងថ្នល់ច្រករបៀងដំឡាភៀបហិរញ្ញវត្ថុនិងចុះហត្ថលេខាលើអនុសារណៈនៃការយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការលើរដ្ឋាភិបាល Digital នៅវេលាព្រឹកថ្ងៃពុធទី19ខែមិថុនាឆ្នាំ2024សម្តេចធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញចូលរួមជាអធិបតីភាពដ៏ខ្ពង់ខ្ពស់ក្នុងវេទិកាធុរកិច្ចកម្ពុជាសិង្ហបុរីវេទិកាធុរកិច្ចនេះសហការរៀបចំឡើងដោយសភាពាណិជ្ជកម្មកម្ពុជានិងសហព័ន្ធធុរកិច្ចសិង្ហបុរីវេទិកានេះមានសារៈសំខាន់ណាស់និងត្រូវបានបង្កើតឡើងដើម្បីជំរុញការវិនិយោគនិងអាជីវកម្មរបស់ធុរជននៃប្រទេសទាំងពីរដែលមានបំណងស្វែងរកឱកាសវិនិយោគនៅកម្ពុជានិងនៅសិង្ហបុរីវេទិកានេះមានវិនិយោគិនចូលរួមសរុបចំនួនជិត500នាក់ដែលមកពីបណ្ដាក្រុមហ៊ុនចំនួនប្រមាណ350ក្រុមហ៊ុនបន្ទាប់ពីបានអញ្ជើញចូលរួមជាអធិបតីភាពដ៏ខ្ពង់ខ្ពស់ក្នុងវេទិកាធុរកិច្ចកម្ពុជាសិង្ហបុរីសម្តេចអធិបតីនាយករដ្ឋមន្ត្រីបានផ្ដល់កិត្តិយសអញ្ជើញជាអធិបតីភាពដ៏ខ្ពង់ខ្ពស់ក្នុងពិធីចុះអនុសារណៈយោគយល់គ្នាលើឯកសារចំនួន3រួមមាន1អនុសារណៈនៃការយោគយល់គ្នារវាងសភាពាណិជ្ជកម្មកម្ពុជានិងសហព័ន្ធធុរកិច្ចសិង្ហបុរី2ការចុះហត្ថលេខាសាកសីភាពស្តីពីការចាប់ផ្ដើមគម្រោងច្រករបៀងដំឡើងភាពហិរញ្ញវត្ថុរវាងគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុកម្ពុជានិងគ្រឹះស្ថានហិរញ្ញវត្ថុសិង្ហបុរី3អនុសារណៈនៃការយោគយល់គ្នារវាងវិទ្យាស្ថានបណ្ដុះបណ្ដាលខ្សែច្រវាក់ផ្គត់ផ្គង់និងភ័ស្តុភារកម្មសិង្ហបុរីនិងក្រុមហ៊ុន PPLC Superport and Industrial Co Ltd របស់កម្ពុជានៅវេលាព្រឹកថ្ងៃទី19ខែមិថុនាឆ្នាំ2024សម្តេចធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញដឹកនាំគណៈប្រតិភូបំពេញទស្សនកិច្ចនៅវិទ្យាស្ថានពហុបច្ចេកទេសណានយ៉ាងវិទ្យាស្ថានពហុបច្ចេកទេសណានយ៉ាងអនុវត្តតាមគោលការណ៍សំខាន់ចំនួន3ទី1ការបណ្ដុះបណ្ដាលជំនាញដល់សិក្ខាកាមដើម្បីឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងរបស់ឧស្សាហកម្មនិងសហគ្រាសទី2ការសិក្សាជាមួយនឹងការអនុវត្តជាក់ស្ដែងដែលការបណ្ដុះបណ្ដាលលើសមត្ថភាពនិងជំនាញចូលលើមូលដ្ឋាននៃការរៀនបណ្ដាលនិងការអនុវត្តជាក់ស្ដែងបណ្ដាលនិងទី3ការពង្រឹងយន្តការនៃការរៀនសូត្រពេញមួយជីវិតដើម្បីឆ្លើយតបទៅនឹងទីផ្សារការងារប្រកបដោយភាពបត់បែននិងតាមតម្រូវការជាក់ស្ដែងព្រមទាំងពង្រឹងសមត្ថភាពបន្ថែមតាមរយៈការរៀបចំជំនាញឡើងវិញ reskilling និងការបង្កើនជំនាញ upskilling នៅវេលារសៀលថ្ងៃទី19ខែមិថុនាឆ្នាំ2024សម្តេចធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញជួបពិភាក្សាជាមួយឯកឧត្តមលីសៀនឡុងអតីតនាយករដ្ឋមន្ត្រីនិងជាទេសរដ្ឋមន្ត្រីនៃសាធារណរដ្ឋសិង្ហបុរីក្នុងឱកាសនៃជំនួបនេះឯកឧត្តមទេសរដ្ឋមន្ត្រីបានសម្ដែងនូវកិច្ចស្វាគមន៍ចំពោះការអញ្ជើញបំពេញទស្សនកិច្ចផ្លូវការជាលើកទី1ក្នុងនាមជានាយករដ្ឋមន្ត្រីរបស់សម្តេចធិបតីនិងគណៈប្រតិភូជាន់ខ្ពស់កម្ពុជានៅសាធារណរដ្ឋសិង្ហបុរីព្រមទាំងបានបង្ហាញក្តីរីករាយដែលបានជួបជាមួយសម្តេចធិបតីជាថ្មីម្ដងទៀតបន្ទាប់ពីបានជំនួបពិភាក្សាគ្នានាពេលកន្លងមកជាការឆ្លើយតបសម្តេចធិបតីបានថ្លែងអំណរគុណចំពោះបដិសណ្ឋារកិច្ចដ៏កក់ក្ដៅ
ពីសំណាក់រដ្ឋាភិបាលនិងប្រជាជនសិង្ហបុរីព្រមទាំងបានគូសរំលេចអំពីកិច្ចពិភាក្សាលើវិស័យផ្សេងៗនៃកិច្ចសហប្រតិបត្តិការសំខាន់ៗរវាងកម្ពុជានិងសិង្ហបុរីដែលជាចំណងការទូតដ៏យូរអង្វែងសម្តេចធិបតីបានគូសរំលេចថាកម្ពុជានិងសិង្ហបុរីមានសក្តានុពលក្នុងការពង្រីកកិច្ចសហប្រតិបត្តិការជាច្រើនបន្ថែមទៀតសម្រាប់ជាផលប្រយោជន៍នៃប្រទេសទាំងពីរដោយផ្ដោតសំខាន់លើវិស័យសក្តានុពលមួយចំនួនដូចជាការបណ្ដុះបណ្ដាលវិជ្ជាជីវៈការអប់រំសន្តិសុខធម្មពលការការពារបរិស្ថានការថែរក្សាសុខសន្តិភាពនៅក្នុងតំបន់និងការធានាបាននូវវិបលភាពក្នុងតំបន់មុននឹងបញ្ចប់ដំណើរបំពេញទស្សនកិច្ចផ្លូវការនៅសាធារណរដ្ឋសង្ហបុរីនៅវេលារសៀលថ្ងៃទី19ខែមិថុនាឆ្នាំ2024សម្តេចធិបតីនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូបានអញ្ជើញទស្សនាអគារហេដ្ឋារចនាសម្ព័ន្ធរបស់ក្រុមហ៊ុន Keppel ក្រុមហ៊ុន Keppel គឺជាក្រុមហ៊ុនគ្រប់គ្រងនិងប្រតិបត្តិការលើសេវាកម្មទ្រព្យសកម្មនៅទូទាំងពិភពលោកនិងកំពុងមានប្រតិបត្តិការនៅក្នុងប្រទេសជាង20លើពិភពលោកដោយផ្តល់នូវសេវាកម្មសម្រាប់វិស័យថាមពលកកើតឡើងវិញថាមពលស្អាតការបញ្ចេញកាបូនិកការកសាងទីក្រុងប្រកបដោយនិរន្តរភាពនិងការតភ្ជាប់ប្រព័ន្ធ Digital នៅវេលាព្រឹកថ្ងៃទី20ខែមិថុនាឆ្នាំ2024សម្តេចធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញជាអធិបតីក្នុងពិធីខួបលើកទី47ទិវានៃការចងចាំដំណើរឆ្ពោះទៅការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពត20មិថុនា1977 20មិថុនា2024នឹងបញ្ចុះបឋមសិលាសាងសង់អគារទទួលភ្ញៀវនៅតំបន់ប្រវត្តិសាស្ត្រយោធាដីជួរកោះថ្ម X16 ស្ថិតក្នុងឃុំកោះថ្មស្រុកមេមត់ខេត្តត្បូងឃ្មុំការប្រារព្ធខួបលើកទី47នេះគឺក្នុងស្មារតីចងចាំជានិច្ចនិងរំលឹកអំពីគំរូវីរភាពដ៏មោះមុតនិងគុណបំណាច់ដ៏ធំធេងរបស់វីរយុទ្ធជនវីរយុទ្ធនារីកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋទាំងអស់ដែលបានពលីកម្មយ៉ាងអង់អាចក្លាហានបូជាសាច់ស្រស់ឈាមស្រស់ដើម្បីបុព្វហេតុជាតិមាតុភូមិជាទីស្នេហានៃយើងមានប្រសាសន៍ក្នុងពិធីដ៏មហោឡារិកនេះសម្តេចធិបតីនាយករដ្ឋមន្ត្រីបានគូសបញ្ជាក់ថាប្រវត្តិសាស្ត្រច្បាស់លាស់គឺជាកត្តាចម្បងសម្រាប់ទំនាក់ទំនងរវាងប្រទេសនិងប្រទេសដោយដែលថ្នាក់ដឹកនាំនៃប្រទេសទាំងពីរបានលើកជារឿយៗថាកម្ពុជានិងវៀតណាមធ្លាប់មានប្រវត្តិជួយគ្នាទៅវិញទៅមកក្នុងការដណ្ដើមឯករាជ្យពីរបបអាណានិគមដោយក្នុងនោះថ្នាក់ដឹកនាំនិងប្រជាជនកម្ពុជាធ្លាប់បានជួយវៀតណាមក្នុងបុព្វហេតុរំដោះប្រទេសដែលឈានទៅដល់ការបង្រួបបង្រួមជាតិនិងការអភិវឌ្ឍដូចគ្នានេះដែរថ្នាក់ដឹកនាំនិងប្រជាជនវៀតណាមក៏ធ្លាប់បានជួយកម្ពុជាក្នុងបុព្វហេតុរំដោះប្រទេសចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតនិងការកសាងអភិវឌ្ឍប្រទេសនេះជាសច្ចភាពនៃប្រវត្តិសាស្ត្រដែលប្រជាជននៃប្រទេសទាំងពីរត្រូវចងចាំឲ្យបានច្បាស់លាស់ដើម្បីជៀសវាងការយល់ច្រឡំតាមរយៈការបកស្រាយណាមួយដែលពុំមានមូលដ្ឋានប្រវត្តិសាស្ត្រច្បាស់លាស់សម្តេចធិបតីមានប្រសាសន៍ថាសច្ចភាពប្រវត្តិសាស្ត្រដែលត្រូវបានកត់ត្រាទុកនៅក្នុងទំព័រប្រវត្តិសាស្ត្របានតភ្ជាប់ពីដំណាក់កាលមួយទៅដំណាក់កាលមួយដែលបានកំណត់ចែកចេញជាដំណាក់កាលធំធំចំនួន3មានជាអាទដំណាក់កាលទី1គឺចាប់ផ្ដើមពីចលនាតស៊ូនៅក្នុងដំណើរឈានឆ្ពោះទៅការផ្ដួលរំលំរបបប្រល័យពូជសាសន៍ថ្ងៃទី20ខែមិថុនាឆ្នាំ1977ដែលជាថ្ងៃចាប់ផ្ដើមនៃចលនាតស៊ូប្រឆាំងរឿងបម្រាស់ពីរបបដឹកនាំរបស់ប៉ុលពតចលនានេះមានសម្ដេចដេជោផ្ទាល់និងយុទ្ធមិត្តតិចតួចប៉ុណ្ណោះដោយចេញពីតំបន់កោះថ្ម X16 ព្រំដែនវៀតណាមឈានទៅការបង្កើតកងកម្លាំងរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជានៅថ្ងៃទី12ខែឧសភាឆ្នាំ1978មានឈ្មោះកាត់ថាក-125
ដែលជាអង្គការចាត់តាំងយោធាដំបូងនិងការបង្កើតអង្គការចាត់តាំងនយោបាយដំបូងគឺរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជា2ធ្នូ1978ក្រោមការដឹកនាំរបស់សម្តេចអគ្គមហាពញាចក្រីហេងសំរិនសម្តេចអគ្គមហាធំពោធិសាលជាស៊ីមនិងសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនឈានទៅសម្រេចជ័យជំនះក្នុងការសង្គ្រោះនិងរំដោះប្រទេសជាតិឲ្យរួចផុតពីរបបប្រល័យពូជសាសន៍ប៉ុលពតជាស្ថាពរនៅថ្ងៃទី7ខែមករាឆ្នាំ1979ដំណាក់កាលទី2គឺជាដំណាក់កាលនៃការការពារស្ដារនិងកសាងប្រទេសជាតិឡើងវិញចេញពីចំណុចសូន្យដោយដៃម្ខាងកាន់អាវុធការពារទប់ស្កាត់ការប៉ុនប៉ងវិលត្រឡប់មកវិញនៃរបបប្រល័យពូជសាសន៍ប៉ុលពតហើយដៃម្ខាងទៀតខិតខំកសាងប្រទេសជាតិរហូតឈានដល់ដំណាក់កាលចរចាផងប្រយុទ្ធផងរហូតសម្រេចបានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23តុលា1991និងឈានដល់ការដាក់ចេញនូវនយោបាយឈ្នះឈ្នះបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជានិងនាំមកនូវសុខសន្តិភាពនិងឯកភាពទឹកដីពេញលេញជាប្រវត្តិសាស្ត្រដែលកម្ពុជាពុំធ្លាប់មានអស់រយៈកាលជាង500ឆ្នាំកន្លងទៅដំណាក់កាលទី3គឺជាការបើកឡើងនូវទំព័រប្រវត្តិសាស្ត្រថ្មីមួយដែលមានលក្ខណៈបដូរផ្ដាច់ក្នុងការប្រឆាំងជាមួយនឹងបដិវត្តន៍ពណ៌ពលគឺជាដំណាក់កាលថែរក្សានិងការពារសន្តិភាពដែលជាបុព្វបុរសនៃការអភិវឌ្ឍប្រទេសជាតិនិងភាពសុខដុមរមនារបស់ប្រជាពលរដ្ឋកម្ពុជាទាំងមូលក្រោមម្លប់នៃសុខសន្តិភាពដែលបានមកពីនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោនៅវេលារសៀលថ្ងៃទី20ខែមិថុនាឆ្នាំ2024សម្ដេចធិបតីនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យអៃឧត្តមសៃអាម៉ាអ៊ូភ្យូកាឡានាយកអង្គការសុខភាពពិភពលោកប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកខាងលិចចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅវិមានសន្តិភាពក្នុងឱកាសនៃជំនួបអៃឧត្តមសៃអាម៉ាអ៊ូភ្យូកាឡាបានកោតសរសើរចំពោះសមិទ្ធផលសំខាន់សំខាន់ក្នុងការកែលម្អវិស័យសុខាភិបាលនៅកម្ពុជាដោយជាក់ស្ដែងអៃឧត្តមបានចុះទៅបំពេញទស្សនកិច្ចនៅមន្ទីរពេទ្យកាឡាម៉ែតនិងមន្ទីរពេទ្យបង្អែកចតុមុខដែលអៃឧត្តមបានឃើញអំពីភាពរីកចម្រើនគួរឲ្យកត់សម្គាល់ក្នុងវិស័យសុខាភិបាលនៅកម្ពុជានិងបានគោរពជំរាបជូនសម្ដេចធិបតីថាសមិទ្ធផលទាំងអស់នេះមិនមែនកើតឡើងដោយចៃដន្យនោះទេប៉ុន្តែជាការខិតខំប្រឹងប្រែងក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតនិងចក្ខុវិស័យដ៏វែងឆ្ងាយរបស់រាជរដ្ឋាភិបាលជាច្រើនអាណត្តិក៏ដូចជានៅក្នុងនីតិកាលទី7នៃរដ្ឋសភាអង្គការសុខភាពពិភពលោកបានត្រៀមខ្លួនរួចជាស្រេចក្នុងការចែករំលែកនៅបច្ចេកទេសជំនាញនិងកិច្ចសហប្រតិបត្តិការជាមួយរាជរដ្ឋាភិបាលកម្ពុជាសម្ដៅធ្វើយ៉ាងណាឲ្យវិស័យសុខាភិបាលរបស់កម្ពុជាកាន់តែរីកចម្រើនជាពិសេសការទប់ស្កាត់និងជំងឺឆ្លងដែលអាចកើតមានឡើងជាយថាហេតុនាពេលអនាគតជាការឆ្លើយតបសម្ដេចធិបតីមានប្រសាសន៍ថាកិច្ចសហប្រតិបត្តិការនេះនឹងចូលរួមចំណែកក្នុងការកសាងនូវប្រព័ន្ធសុខាភិបាលមួយនៅកម្ពុជាប្រកបដោយភាពធន់ដែលនឹងផ្ដល់នូវសេវាសុខាភិបាលក្នុងតម្លៃសមរម្យនិងមានគុណភាពខ្ពស់បន្ថែមលើនេះសម្ដេចធិបតីបានគូបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាផ្ដល់អាទិភាពខ្ពស់ដល់ការអភិវឌ្ឍមូលធនមនុស្សក្នុងនោះវិស័យសុខាភិបាលជាអាទិភាពគន្លឹះមួយជាពិសេសក្នុងគោលដៅធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋមានសុខភាពរឹងមាំប្រកបដោយបញ្ញាស្មារតីនឹងទទួលបានការអប់រំល្អប្រសើររាជរដ្ឋាភិបាលបាននឹងកំពុងយកចិត្តទុកដាក់លើការពង្រីកការផ្តល់សេវាសុខាភិបាលឆ្ពោះទៅការគ្របដណ្ដប់សុខភាពជាសកលដែលផ្តោតលើការពង្រីកការគ្របដណ្ដប់នៃប្រព័ន្ធគាំពារសុខភាពសង្គមនិងការពង្រឹងសមត្ថភាពថែទាំបឋមនៅមជ្ឈមណ្ឌលសុខភាពនិងមន្ទីរពេទ្យបង្អែកស្រុក
រួមជាមួយការលើកកម្ពស់គុណភាពសេវាថែទាំសុខភាពជាក់ស្ដែងរាជរដ្ឋាភិបាលបានប្រកាសដាក់ចេញឲ្យអនុវត្តផែនទីបង្ហាញផ្លូវទៅការគ្របដណ្ដប់សុខភាពជាសកលនៅកម្ពុជាឆ្នាំ2024-2035នៅវេលាព្រឹកថ្ងៃទី21ខែមិថុនាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញចូលរួមដល់ខ្ពង់ខ្ពស់ក្នុងព្រះរាជពិធីបុណ្យទីឃាយុវតនមង្គលថ្វាយសម្តេចព្រះមហាសោមេធាធិបតីកិតិឧទ្ទសបណ្ឌិតនុនង៉ែតសម្តេចព្រះមហាសង្ឃរាជស្ដីទីនៃព្រះរាជាណាចក្រកម្ពុជាក្នុងព្រះជន្មគម្រប់100ព្រះវស្សាយាងចូល101ព្រះវស្សាសម្តេចមហាសោមេធាធិបតីកិតិឧទ្ទសបណ្ឌិតនុនង៉ែតសម្តេចព្រះមហាសង្ឃរាជស្ដីទីនៃព្រះរាជាណាចក្រកម្ពុជាប្រសូតនៅថ្ងៃទី25ខែមេសាឆ្នាំ1924បានបម្រើវិស័យពុទ្ធចក្រស្ទើរពេញមួយប្រជញ្ញរបស់ព្រះអង្គដោយព្រះអង្គបានទៅរៀនសូត្រនៅវត្តអារាមតាំងពីវ័យកុមារហើយបានបួសជាសាមណេរនិងបានបំពេញឧបសម្បទាជាព្រះភិក្ខុក្នុងព្រះជន្ម21ព្រះវស្សានាឆ្នាំ1948រហូតដល់ឆ្នាំ1975ដោយបានទទួលសមណស័ក្តិជាព្រះគ្រូធម្មាចារ្យនៅឆ្នាំ1975ព្រះអង្គត្រូវបានពួកថ្មិលអត់សាសនាក្នុងរបបប៉ុលពតបង្ខំឲ្យលាចាកសិក្ខាបទទៅជាគ្រហស្ថដោយព្រះសង្ឃដទៃទៀតក្នុងទូទាំងប្រទេសកម្ពុជាដែរក្រោយថ្ងៃរំដោះ7មករា1979ព្រះអង្គបានចូលបួសឡើងវិញនៅថ្ងៃទី19ខែកញ្ញាឆ្នាំ1979ហើយព្រះអង្គជាឧបសម្បទាបេក្ខៈមួយរូបក្នុងចំណោម7រូបឲ្យចូលសាងបំពេញឧបសម្បត្តិជាភិក្ខុភាវៈជាផ្លូវការដំបូងគេបំផុតនៅវត្តឧណ្ណាលោមហើយទទួលបានសមណស័ក្តិនិងគោរមងារដ៏ឧត្តមឧត្តមជាបន្តបន្ទាប់ព្រះអង្គបានចូលរួមយ៉ាងសកម្មក្នុងដំណើរការរៀបចំព្រះពុទ្ធសាសនានៅប្រទេសកម្ពុជាឲ្យមានលក្ខណៈសម្បត្តិល្អប្រសើរតាមរយៈការស្នើសុំនិងបង្កើតឲ្យមានស្ថាប័នគណៈសង្ឃនាយកលេខាធិការដ្ឋានគណៈសង្ឃនាយកថេរសភាជាន់ខ្ពស់ថេរសភារាជធានីខេត្តក្រុងស្រុកខណ្ឌការតាក់តែងលិខិតបទដ្ឋានគតិយុត្តព្រះសង្ឃប្រកាសការរៀបចំអនុសង្ឃវជ្រៈមហាសន្និបាតមន្ត្រីសង្ឃទូទាំងប្រទេសការតែងតាំងមន្ត្រីសង្ឃគ្រប់ជាន់ថ្នាក់និងការដោះស្រាយអធិការក្នុងពុទ្ធសាសនមណ្ឌលជាដើមព្រះអង្គតែងទទួលការយាងចូលរួមជាព្រះអធិបតីភាពក្នុងពិធីស្រោចស្រពព្រះសគុណវេរីប្រគេនព្រះមន្ត្រីសង្ឃគ្រប់ជាន់ថ្នាក់ដោយព្រះរាជហឫទ័យជ្រះថ្លាបំផុត។